អនុប្រធានក្រុមប្រឹក្សាអូឡាំពិកអាស៊ីបញ្ញាគាំទ្រកម្ពុជារៀបចំកីឡាយុវជនអូឡាំពិកអាស៊ីឆ្នាំ2029លោកតាំងកូដុងអនុប្រធានក្រុមប្រឹក្សាអូឡាំពិកអាស៊ី OCA បានបញ្ញាចូលរួមចំណែកក្នុងការគ្រប់គ្រងដល់ការរៀបចំកីឡាយុវជនអូឡាំពិកអាស៊ីនាឆ្នាំ2029ដែលកម្ពុជានឹងធ្វើជាម្ចាស់ផ្ទះតាមរយៈការផ្ដល់ដើមគំនិតនៅក្នុងការនាំយកនៅព្រឹត្តិការណ៍កីឡាសំខាន់ៗបន្ថែមទៀតមកបញ្ចូលក្នុងកម្មវិធីប្រកួតកັບបញ្ញារបស់អនុប្រធានក្រុមប្រឹក្សាអូឡាំពិកអាស៊ីខាងលើនេះក្នុងឱកាសសម្ដេចព្រះហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីកម្ពុជាអនុញ្ញាតឲ្យលោកចូលជួបសម្ដែងការគូសមនាព្រឹកថ្ងៃទី23មេសាក្នុងជំនួបនេះលោកតាំងកូដុងបានគូរំលឹកប្រាប់សម្ដេចព្រះដីអំពីការចូលរួមចំណែករបស់លោកក្នុងការអភិវឌ្ឍវិស័យកីឡាទាំងផ្នែកហិរញ្ញវត្ថុនិងបច្ចេកទេសជាពិសេសចំពោះអតពលិកកម្ពុជាក្នុងវិស័យកីឡាទូកដោងនិងកីឡាកាយសម្ព័ន្ធក៏ដូចជាការបញ្ជូនអតពលិកកម្ពុជាទៅហ្វឹកហាត់នៅប្រទេសចិនបន្ថែមលើនេះលោកប្រាប់ពីកិច្ចសហការជាមួយគណៈកម្មាធិការជាតិអូឡាំពិកកម្ពុជាក្នុងការរៀបចំព្រឹត្តិការណ៍គុនចម្រុះអាស៊ីព្រឹត្តិការណ៍គុនចម្រុះអាស៊ីនេះគឺជាការប្រកួតជ្រើសជើងឯកគុនចម្រុះលើកទី2ដែលគ្រោងនឹងរៀបចំឡើងនៅកម្ពុជាក្នុងខែកក្កដាឆ្នាំ2024លោកក៏បានគោរពប្រាប់សម្ដេចព្រះបិតាអំពីការបន្តចូលរួមចំណែករបស់លោកក្នុងការគ្រប់គ្រងដល់ការរៀបចំកីឡាយុវជនអូឡាំពិកអាស៊ីនាឆ្នាំ2029ដែលកម្ពុជានឹងធ្វើជាម្ចាស់ផ្ទះតាមរយៈការផ្ដួចផ្ដើមគំនិតនៅក្នុងការនាំយកនៅព្រឹត្តិការណ៍កីឡាសំខាន់ៗបន្ថែមទៀតមកបញ្ចូលនៅក្នុងកម្មវិធីប្រកួតនៅកម្ពុជាដើម្បីឈានទៅដល់ការពង្រឹងផ្នែកសមត្ថភាពរបស់អត្តពលិកនៅកម្ពុជាឆ្ពោះទៅកាន់ការរៀបចំកីឡាយុវជនអាស៊ីឆ្នាំ2029ជាមួយគ្នានេះលោកក៏មានជំនឿជឿជាក់ថាក្រោមការដឹកនាំរបស់សម្ដេចព្រះបិតាវិស័យកីឡានៅកម្ពុជានឹងកាន់តែរីកចម្រើនខ្លាំងឡើងបន្ថែមទៀតហើយអត្តពលិកនឹងដណ្ដើមបានមេដាយជាច្រើនពីព្រឹត្តិការណ៍កីឡាអន្តរជាតិធំៗជូនកម្ពុជាជាការឆ្លើយតបសម្ដេចព្រះបិតាបានថ្លែងអំណរគុណនិងវាតម្លៃខ្ពស់ចំពោះការចូលរួមចំណែករបស់លោកក្នុងការគ្រប់គ្រងនិងអភិវឌ្ឍវិស័យកីឡានៅកម្ពុជារួមទាំងផ្នែកយុទ្ធគុណចម្រុះផងដែរសម្ដេចព្រះបិតាក៏បានគូបញ្ជាក់ថាស្ថាប័នពាក់ព័ន្ធរបស់រាជរដ្ឋាភិបាលកម្ពុជានិងវិស័យឯកជននឹងត្រៀមខ្លួនក្នុងការសម្របសម្រួលនិងសហការក្នុងការរៀបចំព្រឹត្តិការណ៍គុនចម្រុះនេះជាមួយនឹងក្រុមប្រឹក្សាអូឡាំពិកអាស៊ីពាក់ព័ន្ធទៅនឹងការរៀបចំកីឡាយុវជនអាស៊ីឆ្នាំ2029សម្ដេចព្រះបិតាថារាជរដ្ឋាភិបាលកម្ពុជាបានរៀបចំត្រៀមលក្ខណៈគ្រប់គ្រាន់ដើម្បីធ្វើជាម្ចាស់ផ្ទះនៃកីឡាយុវជនអាស៊ីនេះហើយដោយផ្អែកលើបទពិសោធន៍ដែលកម្ពុជាធ្លាប់បានរៀបចំដោយជោគជ័យនៅព្រឹត្តិការណ៍ប្រកួតកីឡាស៊ីហ្គេមលើកទី32និងកីឡាអាស៊ានប៉ារ៉ាហ្គេមលើកទី12កាលពីឆ្នាំ2023កន្លងទៅនេះបន្ថែមលើនេះសម្ដេចព្រះបិតាបានលើកឡើងផងដែរថាការរៀបចំព្រឹត្តិការណ៍កីឡាលក្ខណៈអន្តរជាតិនិងព្រឹត្តិការណ៍កីឡាធំៗមិនត្រឹមតែបង្ហាញពីការរឹតចំណងសាមគ្គីភាពនិងមិត្តភាពនៅក្នុងវិស័យកីឡាប៉ុណ្ណោះទេក៏ប៉ុន្តែក៏បានបង្ហាញឲ្យបរទេសយល់ដឹងកាន់តែច្បាស់បន្ថែមទៀតអំពីកម្ពុជាក៏ដូចជាការទាក់ទាញភ្ញៀវទេសចរមកទស្សនាកម្ពុជាព្រមជាមួយគ្នានោះសម្ដេចព្រះបិតាក៏បានគាំទ្រនិងលើកទឹកចិត្តឲ្យមានការរៀបចំនៅព្រឹត្តិការណ៍កីឡាអន្តរជាតិសំខាន់ៗនៅកម្ពុជាជាបន្តបន្ទាប់ដោយសម្ដេចព្រះបិតាបានលើកទឹកចិត្តឲ្យមានការចូលរួមពីគ្រប់ភាគីពាក់ព័ន្ធទាំងវិស័យឯកជននិងក្រុមហ៊ុនប្រព័ន្ធផ្សព្វផ្សាយសម្ដេចព្រះបិតាក៏បានលើកទឹកចិត្តឲ្យលោកតាំងកូដុងបន្តជួយគ្រប់គ្រងក្នុងការអភិវឌ្ឍវិស័យកីឡាកម្ពុជាជាពិសេសគ្រប់គ្រងដល់កម្មវិធីវឹកហាត់របស់អត្តពលិកកម្ពុជានៅចិនជាបន្តទៀតដើម្បីពង្រឹងសមត្ថភាពឆ្ពោះទៅការប្រកួតប្រជែងក្នុងកីឡាយុវជនអាស៊ីឆ្នាំ2029ផងដែរ